អ៊ីដាមខូរីដាអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានអញ្ជើញជួបសំដែងសម្ដានជាមួយបងប្អូនអាជីវករដែលបាននឹងកំពុងលក់ដូរក្នុងផ្សារចាស់និងផ្សារភូពុយចំនួន750នាក់ ដែលមានទីតាំងឋិតនៅភូមិពតគួយសង្កាត់លលកសក្រុងពោធិ៍សាត់នាថ្ងៃទី30ខែមីនាឆ្នាំ2023ក្នុងកෝលបំងស្វែងយល់អំពីស្ថានភាពនៃការលូដូររបស់បងប្អូននៅទីនោះព្រមតាំងមានការជួបរួមពីអាយ៉ាដំប្រធាននិងសមាជិកក្រុមប្រឹក្សាខេត្តនិងរដ្ឋបាលស្រះក្រុងពោធិ៍សាត់ជាច្រើនទៀត នៅក្នុងឱកាសសម្ដែងសម្ណានអាយដាមខូរីដាបានថ្លែងដោយផ្ដោតសំខាន់ទៅលើការទំនាក់តម្ងនសង្គមជាកតាចាំបាច់ណាស់រវាងរដ្ឋបាលខេត្តជាមួយបងប្អូនអាជីវករក៏ដោយប្រជាបរតទូទាំងខេត្តក្នុងការប្រសើរទៀតតងនិងផ្ដាល់យុបលជួនគ្នាទៅវិញទៅមកដោយមហាក្រសាសាតែមួយជាទូទៅបងប្អូនអាជីវករយើងតែងតែមានបញ្ហាប្រឈមជាច្រើនពាក់ព័ន្ធទៅនឹងមុខរបរប្រចាំថ្ងៃមិនសមប្រកប ដោយសារវិបត្តិសេដ្ឋកិច្ចមានការប្រែប្រួលទាំងនៅលើពិភពលោកនិងទាំងក្នុងដំ្បន់សេដ្ឋកិច្ចប្រទេសកម្ពុជាយើងអភិវឌ្ឍទៅបានគឺពិតណាស់ថាមានចំណែកនៃការចូលរួមរបស់បងប្អូនអជីវករទាំងអស់គ្នានិងបន្តជំរុញឲ្យមានការគ្រប់ត្រផលិតផលកសិផលខ្មែរដោយពាក្យស្លោកថា គមត្រួតផលិតផលកសិផលខ្មែរផារេសាសេដ្ឋកិច្ចសម្រាប់ខេត្តពោធិ៍សាត់ត្រូវបានប្រមុខរាជរដ្ឋាភិបាលចាត់ទុកជាកូនពៅក្នុងចំណោម25រាជធានីខេត្តដោយសារប្រជាជនខេត្តពោធិ៍សាត់មានទំនុកចិត្តយ៉ាងមុតមាំលើគោលនយោបាយរបស់រាជរដ្ឋាភិបាលដែលមានសំឡេងអគ្គមហាសនបតិដីជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា អាយដอมមានប្រសាសន៍ទៀតថាស្ដេចចេញពីទឹកចិត្តគិតគូរនេះហើយបានជានៅពេលថ្មីថ្មីនេះប្រមុខរាជរដ្ឋាភិបាលកម្ពុជារៀបចំផែនការមេធំធំដើម្បីប្រែក្លាយខេត្តមួយនេះឲ្យកាន់តែរីកចម្រើនមួយកម្រិតថែមទៀតនោះទៅបានដំណលែកកញ្ចប់ថវិកាយ៉ាងច្រើនសម្រាប់ស្ថាបនាប្រព័ន្ធទរិសាស្ត្រដ៏ធំមួយ បអតប៉ោងដល់តណៃថិតក្នុងឃុំអូតប៉ោងស្រុកអាកានដែលចាប់ដំណើរការដើមឆ្នាំ2024ខាងមុខនេះក្រៅពីនោះទៀតខេត្តយើងនៅមានក្រុមហ៊ុនរោងចក្រសហគ្រាសចំនួន10កន្លែងកម្មករកម្មការិនីបាននឹងកំពុងបម្រើការងារចិត្ត7000នាក់នៅក្នុងស្រុករកកនឹងស្រុកអាកានហើយជាខេត្តមានធនអគុយ ដោយខេតមានវរិយឯកសនីនិងប្រពន្ធពលឺព្រះឥតដែលបំរើឲ្យវិស័យឧស្សាហកម្មសពកម្មកសកម្មនិងទិសជចជាដើមសមត្ថផលសំខាន់សំខាន់ទាំងអស់នេះគឺសុទ្ធតែកើតចេញពីផ្នែកផ្កានៃសន្តិភាពមានសន្តិភាពទៅយើងមានអវ័យគ្រប់បែបយ៉ាងផ្ទុយទៅវិញបើគ្មានសន្តិភាពនោះទេយើងនឹងបាត់បង់អវ័យអវ័យទាំងអស់ ដ <Slenly> ូចនេះសូមអរាបងប្អូនអ្នកជីវករគ្រប់រូបៗត្រូវរួមគ្នាសហការថារិសាការពីសន្តិភាពកុំអ້ອຍអតិតកាលដោយឈឺចាប់នោះវិលមកជាថ្មីឯកឧត្តមខូរីដាបានថ្លែងទីថារាជរដ្ឋាភិបាលកម្ពុជាតាំងតែប្រកាន់ជំហររឹងមាំនិងរសារចនិចនៅបបផបម្រើជាតិនិងប្រជាជននៅរៀងរាល់អនាគតឲ្យគោលនយោបាយត្រូវបានអនុវត្តយ៉ាងមានប្រសិទ្ធភាពតាំងពីលើដល់ក្រោម ក្នុងន័យនេះសូមអោយបងប្អូនជាជីវករដែលកំពុងលត់ដូរក្នុងផ្សារភូពុយក៏ដូចទីតាមផ្សេងៗទៀតក៏បីយកចិត្តទុកដាក់សិក្សាស្វែងយល់នឹងចេញពីបីដងពិតប្រាកដធ្វើតទួលបានវិជំនាញធ្វើដងរួមទាំងការជជួយដល់ស្រាយបញ្ហាប្រឈមនានា ជានិច្ចកាលរដ្ឋបាលខេត្តស្រុកក្រុងខុមសង្កាត់តែងតែយកចិត្តទុកដាក់កិត្តគូរទៅដល់មុខរបរប្រចាំថ្ងៃនិងខិតខំបម្រើសេវាសាធារណៈជូនបងប្អូនឲ្យបានល្អប្រសើរដើម្បីទទួលបានក្នុងការគោរពស្រឡាញ់ពេញចិត្តពាក្យថាអគុណសន្តិភាពគឺជាស្នាដៃមិនអាចប្រកែកបានរបស់រាជរដ្ឋាភិបាលកម្ពុជាដែលបានដាក់ចេញគោលនយោបាយឆ្នេះឆ្នេះរហូតសម្អាតបានក្នុងការបញ្ចប់សង្គ្រាមនិងចំនួនបៃបាក់วินិះក្រតប្រា មិនតែប៉ុណ្ណោះរាជរដ្ឋាភិបាលបានជួយសង្គ្រោះអាយុជីវិតប្រជាជនក្នុងគ្រោះភ័យដូចជាការសង្គ្រោះជីវិតប្រជាជនពីការកាប់សម្លាប់ក្នុងរបបប៉ុលពតការនរមាណូវសកសនិភាពពេញលេញនិងការសង្គ្រោះជីវិតពីមរណភាពនៃជំងឺកូវីដ19និងបានចៃជູນវត្ថុគមដរដៃដល់បងប្អូនអាជីវករទាំង750នាក់ក្នុងម្នាក់ៗថាវិការ20000រៀល